ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រួសារ FM ជាទីស្រឡាញ់ខណៈពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះផ្ទាល់ខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងការលួនទួអំពើបាបចំណុចដែលត្រូវបន្តនេះគឺតាក់ទងជាមួយនឹងការឆ្លោះបញ្ចាំង3យ៉ាងប៉ុន្តែតើឲ្យយើងត្រូវធ្វើដោយរបៀបណាដើម្បីឲ្យយើងអាចយល់អំពីទេវវិជ្ជានៃសេចក្តីពិតទាំងនេះបានដោយមិនបន្ទាបតម្លៃរបស់វាខាងក្រោមនេះគឺជាការឆ្លោះបញ្ចាំង3យ៉ាងចំណុចទី1ចេញពីទស្សនៈរបស់ប្រជាម្ចាស់គ្មានបញ្ហាទេនៅពេលដែលទ្រង់បានប្រកាសថាទ្រង់បានរាប់យើងជាសុចរិតដែលនោះមានន័យថាទ្រង់បានអត់ទោសនៅរំអំពើបាបនាពេលអនាគតរបស់យើងក៏ដូចជាបានអត់ទោសនៅរំអំពើបាបរបស់យើងពីអតីតកាលនិងបច្ចុប្បន្នកាលដោយសារនៅចំពោះព្រះភ័ក្ត្រទ្រង់អនាគតកាលរបស់យើងមានការបើកចំហដូចជាសិភៅមួយអញ្ចឹងប៉ុន្តែបើយោងតាមទស្សនៈរបស់យើងវិញគឺជាការល្អបំផុតបើរាប់ថាសេចក្តីសុចរិតរបស់យើងគឺជាការអត់ទោសនៅរំអំពើបាបទាំងឡាយរបស់យើងពីអតីតកាលហើយនៅបច្ចុប្បន្នកាលដែលនោះគឺជាមូលដ្ឋានរបស់តុលាការក្នុងការអត់ទោសនៅរាល់អំពើបាបទាំងឡាយរបស់យើងនៅពេលខាងមុខគណៈពេលដែលយើងរស់នៅហើយក៏កំពុងតែប្រឈមមុខនឹងអំពើបាបយើងចាំបាច់ត្រូវតែបែរត្រឡប់ទៅរកព្រះជាម្ចាស់ដោយមានការកែប្រែចិត្តតាមរយៈជំនឿនិងការទូសុំការអត់ទោសពីទ្រង់យើងធ្វើដូចនេះព្រោះយើងពឹងទៅលើមូលដ្ឋានគ្រឹះនៃពរណកិច្ចដែលព្រះគ្រីស្ទបានធ្វើសម្រាប់យើងក្នុងការរាប់យើងជាសុចរិតការទទួលបាបអបិសោតបែបនេះគឺមិនមែនជាការរាប់ជាសុចរិតសារជាថ្មីនោះទេប៉ុន្តែវាជាការរាប់ជាសុចរិតនៅដើមម្ដងទៀតទេតានៅពេលដែលយើងប្រព្រឹត្តអំពើបាបគឺយើងបានបាត់បង់នូវសន្តិភាពហើយលែងយល់អំពីតម្លៃនៃការអត់ទោសដែលមកពីព្រះជាម្ចាស់ដែលទ្រង់បានប្រទានមកយើងហើយដូច្នេះនៅពេលដែលយើងលន់ទួអំពើបាបរបស់យើងនោះយើងត្រូវបានភ្ញាក់រលឹកបង្វែរត្រឡប់មកវិញម្ដងទៀតទៅកាន់អ្វីៗដែលព្រះគ្រីស្ទបានសម្រេចរួចទៅហើយសម្រាប់យើងហើយព្រះជាម្ចាស់បាននាំឲ្យយើងមានសុវត្ថិភាពក្នុងទ្រង់និងថែមទាំងធានានូវសេចក្តីសង្គ្រោះចំពោះយើងទៀតផងចំពោះអ្នកជឿវិញយើងនឹងបន្តអធិដ្ឋានលន់ទួបាបជារៀងរាល់ពេលដើម្បីឲ្យព្រះជាម្ចាស់អត់ទោសដោយមិនអស់សង្ឃឹមដោយគិតថាខ្លួនបានវង្វេងឆ្ងាយប៉ុន្តែដោយមានទំនុកចិត្តក្នុងសេចក្តីសច្ចរិតនិងការដែលព្រះបិតាបានយកពួកគាត់ធ្វើជាកូនចិញ្ចឹមរបស់ទ្រង់ដែលគង់នៅឯឋានសួគ៌ហើយបានប្រកាសថាពួកគេសច្ចរិតដោយនៅក្នុងព្រះគ្រីស្ទយេស៊ូវចំណែកចំណុចទី2ចំណុចនេះបានឆ្លុះបញ្ចាំងពីភាពសំខាន់មួយនៃពេលវេលានិងប្រវត្តិសាស្ត្រនៅក្នុងការរាប់ជាសុចរិតដោយព្រះគុណក្នុងជំនឿលើព្រះគ្រីស្ទដោយពឹងទៅលើពរណកិច្ចដ៏គ្រប់គ្រាន់របស់ទ្រង់អំពើបាបពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលគឺត្រូវបានអត់ទោសនិងបង់ថ្លៃយ៉ាងពេញទីប៉ុន្តែទោះបីជាយ៉ាងណាក្តីក៏ប្រវត្តិសាស្ត្រក៏នៅតែសំខាន់ដែរក្នុងរបៀបស្រដៀងគ្នានេះដែរទោះបីជាព្រះជាម្ចាស់បានជ្រើសរើសរៀបទ្រង់តាំងពីមុនកំណត់លោកីមកក៏ដោយក៏ផែនការនៃសេចក្តីសង្គ្រោះត្រូវតែលាតត្រដាងនៅលំអហើយនឹងពេលវេលាផងដែរហើយនេះគឺជាការដ៏ជាក់លាក់ដែលថារៀបទ្រង់នឹងទទួលរាប់ជាសុចរិតក្នុងព្រះគ្រីស្ទព្រះគ្រីស្ទត្រូវយើងមកយកកំណត់ជាមនុស្សដូចយើងរស់នៅសម្រាប់យើងថែមទាំងសក្កុតហើយនឹងបានរស់ឡើងវិញជំនួសយើងរាល់គ្នាលើពីនេះទៅទៀតដើម្បីអពន្ធកិច្ចរបស់ព្រះគ្រីស្ទកើតឡើងចំពោះយើងនោះត្រូវតែមានពួកអ្នករើសតាំងឬនៅដំណឹងល្អហើយទទួលបានសេចក្តីសង្គ្រោះតាមរយៈជំនឿទោះជាផែនការរបស់ព្រះជាម្ចាស់មានតាំងពីអស់កលជានិច្ចក៏ដោយក៏វាត្រូវបានអនុវត្តនៅក្នុងពេលវេលាផងដែរក្នុងនាមជាអស់អ្នកដែលនៅបណ្ដោះអាសន្នព្រ
រជាម្ចាស់បានសម្រេចបំណងកិច្ចរបស់ព្រះគ្រីស្ទឡើងក្នុងយើងតាមរយៈព្រះវិញ្ញាណនៅក្នុងពេលវេលាចំពោះចំណុចទី3ពួកយើងរស់នៅក្នុងទំនាក់ទំនងនៃការតាំងសញ្ញាជាមួយនឹងព្រះត្រីឯកនៃយើងក្នុងប្រវត្តិសាស្ត្រយើងបានទទួលសេចក្តីសង្គ្រោះដោយជំនឿនៅក្នុងព្រះគ្រីស្ទហើយក៏បានចូលទៅក្នុងទំនាក់ទំនងនៃការតាំងសញ្ញាជាមួយនឹងទ្រង់ផ្ទាល់នៅក្នុងទំនាក់ទំនងបែបនេះរហូតដល់ពេលយើងទទួលសេចក្តីល្អយើងក៏នឹងនៅតែបន្តប្រព្រឹត្តបាបហើយព្រះជាម្ចាស់ក្នុងនាមជាព្រះត្រីឯកដែលមានទំនាក់ទំនងជាមួយនឹងយើងព្រះអង្គមិនសពព្រះអតីនឹងអំពើបាបរបស់យើងឡើយការនេះទាមទារឲ្យមានការកែប្រែហើយស្វែងរកការអត់ទោសបាបដែលត្រូវបន្តកាត់ឡើងខណៈពេលដែលយើងបន្តលន់ទួអំពើបាបរបស់យើងព្រះជាម្ចាស់អត់ទោសដល់យើងដោយអាស្រ័យលើព្រះគ្រីស្ទតែម្នាក់គត់អត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិមត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំដែលមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់